ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូឃ្លីបថ្មីថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគូរពេងតែជាលក្ខណៈ 3D ហើយនៅក្នុង Illustrator អញ្ចឹងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តហើយមុននឹងចូលទៅក្នុងការគូរសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe មួយផងដើម្បីទទួលបានវីដេអូថ្មីៗហើយនឹងវីដេអូផ្លែផ្សេងទៀតអញ្ចឹងយើងទៅមើលទាំងអស់គ្នានៅលើអេក្រង់កុំព្យូទ័រថាខ្ញុំគូរបែបម៉េចហើយស្អាតឬក៏មិនស្អាតបើអត់ស្អាតជួយរីកមិននៅខាងក្រោមផងអញ្ចឹងយើងទៅមើលទាំងអស់គ្នាអូខេតោះ let's go តែយកទៅ